សូមគោរពជំរាបសួរដល់បងប្អូនអ្នកដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនបកប្រែកាសែតទាំងអស់គ្នាថ្ងៃនេះខ្ញុំយកអត្ថបទព័ត៌មានកាសែតក្នុងស្រុកមួយដែលជាកាសែតខ្មែរថែមដែលគេដាក់ចំណងជើងថា Gap បាទការមិនសេកទ័រអូហ្វីសលខលហ្វខមអាប់ស្ទើរមីធីងអ៊ីយូអេមបាសាដ័រ ដែលយើងបកប្រែជាភាសាខ្មែរថាបាទមន្ត្រីវិស័យឧស្សាហកម្មបាទមិនមែនឧស្សាហកម្មវិស័យកាត់ដេសូរីណា មន្ត្រីវិស័យកាត់ដេអំពាវនាវឲ្យមានការស្ងប់ស្ងាត់បន្ទាប់ពីមានកិច្ចប្រជុំជាមួយនឹងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបបាទខលហ្វនឹងយើងបកប្រែតែមិនអំពាវនាវឲ្យខ្ញុំនឹងបញ្ជាក់និងពាក្យបន្ថែមទៀតដែលអាចស្មានហើយព័ត៌មាននឹងគឺចុះផ្សាយនៅក្នុងថ្ងៃទី11កាលពីថ្ងៃម្សិលមិញហ្នឹងហើយថ្ងៃហ្នឹងទី12ខ្ញុំយកបកនៅក្នុងថ្ងៃហ្នឹង ដិសេមបើពីប៉ុនដល់7អូខេឥឡូវកុំខាតពេលយូរយើងចាប់ដើមបកប្រែទាំងអស់គ្នាទាំងអស់ហើយនេះគឺជារូបភាពនៃកិច្ចប្រជុំរវាងបាទមន្ត្រីវិស័យកាដេជាមួយនឹងអាកែរដ្ឋទូតសហភាពអឺរ៉ុបណាបាទអូខេប៉ារ៉ាក្រាបទី1បងប្អូនអាចសិភើបិចដើម្បីយកមកកត់ពាក្យថ្មីថ្មី The National Union Alliance Chamber of Cambodia that you have got on said the European Union ambassador had not yet taken any action affecting the garment industry in Cambodia and called on all employees to continue to work as normal. You bought right up pro ten, okay? But it's done in your bottom pro ten nay. But nay, get your boy on it. Chamber and your better sub here some points. I had cheap cheat. Cambodia, bam name Basata. But I get road to Sahapip Europe, European Union Ambassador. I get road to Sahapip Europe by Montuan Banchat within a can. I'm in new day. That papa dog. បាទឧស្សាហកម្មកាត់ដេរនៅកម្ពុជាហើយអំពាវនាវ call on នេះយើងបកប្រែថាអំពាវនាវបាទអំពាវនាវស្មើពីថា call for ដែរឬ call upon ក៏បាន appeal to ក៏បានដែរណាបាទអញ្ចឹងពាក្យថា call on យើងបកប្រែថាអំពាវនាវឲ្យកម្មករកម្មការនី employee នឹងគឺសំដៅទៅលើកម្មករប៉ុន្តែមានថាអ្នកធ្វើការណាតែខ្ញុំបកប្រែថាកម្មករកម្មការនីចុះ ទាំងអស់គ្នាដើម្បីបន្តកិច្ចការបាទឬការងារជាធម្មតាអូខេជាថ្មីម្រងទៀតប្រធាននៃសភាសម្ព័ន្ធសហជីពជាតិនៃកម្ពុជាបានមានប្រសាសន៍ថាឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបមិនទាន់បានចាត់វិធានការណាមួយ take any action ហើយបើប្រតិចាត់វិធានការដែលប៉ះពាល់ដល់ឧស្សាហកម្មកាត់ដេរនៅកម្ពុជាហើយបានអំពាវនាវឲ្យកម្មករកម្មការនីបាទកម្មករកម្មការនី Okay, Som Aun, the president of the NACC, who on Tuesday led his officer to a meeting with George Edgar, the EU ambassador in Cambodia, said he was happy to hear directly from the ambassador after former opposition leader and some civil society groups had called for sanctions on the sector. George Edgar, Daichi, Akarotatut, Sahapip, Rome, Ne Cambodia, Babacham, Cambodia, Cabane, Bamin Passata, Rook, Minkasa, Bajet, Dai, Lidum Nang, the Twelve, P. Akarotut, Baban Topi, Ataita, Made Nam Kanapa, Bachang, Nung, Uncas, and Kum, Sivel, Mujum Noon, Umpil, when you are Minkat, that don't a cam, the Lurby signing, okay? Ba. Momotuan. But sanction is a kind of game. Call for it is a call on my young appeal when you sector and you bought it with side civil society group and that chrome on cars and come civil and a bar we raise some priority to tell Mr. Edgar that the garment and footwear sector really helps
ប្រហែលជាបានលើកឡើងនៅអាទិភាពប្រីអូរីទីនេះបើតើអាទិភាពមួយចំនួនដើម្បីប្រាប់ទៅលោកអេដហ្គើថាវិស័យកាត់ដេរនិងស្បែកជើងហ្វូតវែរណាយើងបើតើបាទស្បែកជើងពិតជាជួយឲ្យកម្មកកម្មការនៃជាច្រើនជួយ កម្មកកម្មការនៃបានច្រើនអូខេ have a lot of worker ណាហើយនឹងក្រុមគ្រួសាររបស់ពួកគេហើយពួកយើងកំពុងតែពង្រឹងអូខេពង្រឹងស្ថានភាពការងារឲ្យកាន់តែប្រសើរឡើងបាទហើយបន្តទៀត but we also told him ប៉ុន្តែយើងក៏បានប្រាប់រុកលោកអំពីទុកកង្វល់បាទ concern របស់ទុកកង្វល់របស់យើងតាក់ទងទៅនឹងការអំពាវនាវបាទ អំពីអតីតបាទគណៈបកប្រឆាំងដើម្បីទាមទារឲ្យបាទសហគមន៍អឺរ៉ុបអ៊ីយូនឹងបញ្ឈប់ការទិញផលិតផលពីកម្ពុជា ordering ការបញ្ជាទិញ stop doing something ណាចំណុចនេះខ្ញុំមិនគេថា stop ordering ណាបាទតទៀត បាទលោកអានក៏បានបន្ថែមទៀតថា ឯកការរដ្ឋទូតបានមានប្រសាសន៍ថា លោកយល់បាទពីស្ថានភាពនៅក្នុងវិស័យកាត់ដេរហើយបានមានប្រសាសន៍ថាលោកនឹងពំនាំនៅក្តីកង្វល់មួយនេះហើយនឹងសំណើពីសហជីពទៅកាន់សហសេវកបាទ college របស់សហសេវករបស់លោកនៅបាទប្រូសាល I will have a meeting បាទតាមពិតជាបបដែរនេះ លោក អូន បាន និយាយ ថា ខ្ញុំ នឹង មាន កិច្ច ប្រជុំ មួយ ជាមួយ នឹង សមាជិក របស់ ខ្ញុំ ហើយ នឹង ផ្សព្វផ្សាយ គេ spread នឹង របស់ ប្រដាប់ ផ្សព្វផ្សាយ ព័ត៌មាន អំពី លទ្ធផល នៃ កិច្ច ប្រជុំ ជាមួយ នឹង ឯកអគ្គរដ្ឋទូត សហភាព អឺរ៉ុប ហើយ យើង នឹង អំពាវនាវ appeal to ក៏ របស់ ប្រែ ថា អំពាវនាវ ដែរ បាទ ស្មើ នឹង appeal ថា call on call for money អំពាវនាវ គេ អំពាវនាវ ឲ្យ កម្មករ កម្មការនី មិនបាទឈប់ព្រួយបារម្ភអូខេ not worry ណាឈប់ព្រួយបារម្ភពីបញ្ហានេះហើយបន្តការងារជាធម្មតា as normal ណាយកបរិយាជាធម្មតាអូខេបន្តទៀត earlier this month កាលពីដើមខែនេះ the garment manufacturer association យកបរិយាថា សមាគមផលិតសម្លៀកបំពាក់ណាបាទ garment manufacturer association នៅក្នុងកម្ពុជា បានអំពាវនាវ call on របស់បានអំពាវនាវ ឲ្យ អ្នក តេញ អន្តរជាតិ international buyer អ្នក តេញ អន្តរជាតិ ដើម្បី បន្ត ការ តេញ គេ continue doing something ណា បាទ បន្ត ការ តេញ សម្លៀកបំពាក់ clothes សម្លៀកបំពាក់ textile product ផលិតផល វាយនភ័ណ្ឌ textile នឹងរបស់បានតា វាយនភ័ណ្ឌ ផលិតផល វាយនភ័ណ្ឌ ពី កម្ពុជា បន្តពី មាន ការ ភ័យ ខ្លាច ថា fear នឹង គឺ ការ ភ័យ ខ្លាច ថា សហរដ្ឋអាមេរិក US ហើយនឹងសហបាទកូមរ៉ុបបាទសហភាពអឺរ៉ុបនឹងអាចនឹងបញ្ឈប់បាទបញ្ឈប់ការទិញឬការនាំចូលពីកម្ពុជាអូខេបាទនេះគឺជាព័ត៌មានមួយតទៅអំពីមន្ត្រីវិស័យកាត់ដេរអំពីអាមេរិកឲ្យមានការស្ងប់ស្ងាត់បន្ទាប់ពីកិច្ចប្រជុំជាមួយនឹងអាយកាអរ៉ុតទូតបាទសហភាពអឺរ៉ុប Okay, ពេលបងប្អូនពីបងមែននេះបងប្អូនអាចកត់នៅវគ្គខេបជូររីដែលខ្ញុំប្រាប់គណៈពេលដែលខ្ញុំបកប្រែឲ្យណាហើយបងប្អូននឹងចុចចំពោះការទស្សនាបកប្រែកាសែតហើយថ្ងៃស្អែកយើងបន្តមេរៀនភាសាអង់គ្លេសបាទជឿទៅអស់គ្នាទៀតហើយខ្ញុំចង់បញ្ជាក់ថាប្រសិនបងប្អូនអ្នកមានចំណាប់អារម្មណ៍នៅក្នុងការរៀនបកប្រែកាសែតឬក៏ writing skill ឬក៏ បាទមេរៀនអង់គ្លេសផ្សេងៗអាចទំនាក់ទំនងមកលេខទូរស័ព្ទខ្ញុំដែលខ្ញុំមានបដានៅខាងក្រោមណាបាទអញ្ចឹងបងប្អូនអាចតាក់ទងមកបានអូខេប៉ុណ្ណឹងចុះជម្រាបលា